ជម្រាបសួរអូននេះខ្ញុំជម្រាបសួរចាំបាននេះខ្ញុំសុំថាជូនទៅដល់បាទគាត់និយាយសុខទីហើយបាទចាដែលរួនណាក្រាមប្រទេសក្តីចាក៏ដូចជានៅក្នុងប្រទេសក្តីចាហើយនឹងមកតែនៅក្នុងស្មូលទាំងអស់សូមចូលរួមច្រៀងលេងជាមួយនេះខ្ញុំឲ្យបានច្រើនណាចាសូមអរគុណបាទសូមគំនិតយំផងបាទបាទនេះខ្ញុំសុខណាសូមអូនកុំចង់តាបានទេអូនស្មងស្នេហាចាំពងលាបងបងជឿអូនតួមេឃអងអើយរលំបងអើយភ្នំរកអើយលីផងសូមអូនកុំយំបងសែនសុខតើអូនចាំចងតែលើបងមួយបានស្ដាប់មើងអើយសំដីអូនអើយទាវស្រីអើយអើយស្ដីសយំតាមអូនធ្វើឲ្យរូបបងអើយលែងចំបែងព្រួយជឿចិត្តណាស់អើយទៀវពេញអូនអើយស្មងមួយហើយអើយនឹងមួយអូនអើយជាត្រួយអើយនៃក្តីស្នេហ៍ពិនអូនសែនអងអើយកង់ក្តៅបងអើយបាននៅអងអើយគៀងកើយបងក៏ដូចអូនដែរបងមានក្តីសុខហើយក៏សែនកក់ក្តៅពេលដែលបាននៅអូននៅក្បែរអូនតែប្រពន្ធបងបច្ចិសាណាត់ណងស្នេហ៍ស្នេហ៍អើយបតែអង្គីប្រហនរីមៃអើងអើយត្រកងអូនអើយសាសងអើងអើយសំដីមកស្មងមេត្រីអើយឥតបីបែកបានក្រេបស្រាងើស្នាដៃស្រីអូនអើយដោយក្តីអើងអើយស្មងស្មានមានអ្វីរំខានអើយហ៊ានបដូរជីវិន